នេះបាទវីដេអូនេះបាទដែលបើករថយន្តនោះទៅបុកបាទមើលទៅស្ថានភាពនេះគឺថាធម្មតាទេបាទឥឡូវនេះបកលរឿងនេះទៅលោកហៀងបាទជំរាបជូនតែម្ដងបាទអរគុណប្រិយមិត្តពុកម៉ែបងប្អូនឥឡូវនេះយើងអាចមើលក្នុងរូបភាពនេះនៅមុខសូមហាផ្ទៃតែម្ដងបាទហើយការបុករះនេះគឺអាចនិយាយបានថារថយន្ត RX បាទ Lexus RX 400បើកបរក្នុងលបឿនយ៉ាងលឿនមែនតើបាទបុកពីក្រោយ Pass App មិញគឺថាបងប្រុសដែលគាត់បើក Pass App ហ្នឹងគឺបានបាត់បង់ជីវិតទៅហើយបានទៅប៉ះនឹងម៉ូតូក៏ដូចជារថយន្តព្រោះមួយគ្រឿងទៀតហើយករណីនេះដែរគឺថាបណ្ដាលឲ្យមានការរងរបួសបាទរហូតដល់5នាក់ធ្ងន់នឹងស្រាលគឺធ្ងន់2នាក់របួសស្រាល3នាក់ហើយនឹងបងប្រុសដែលក្នុងរូបភាព Pass App មិញដែលគាត់បើកបរ Pass App មិញគឺបានបាត់បង់ជីវិតទៅហើយយើងក៏បានឃើញរូបភាពរបស់ក្រុមគ្រួសារយំសង្វែកបាទចំពោះសមាជិកដែលបានត្រូវបរិះចំណាស់ម្នាក់នេះបាទគាត់បានបុកបាទឲ្យបណ្ដាលឲ្យគាត់ស្លាប់ហើយបើតាមដឹងបរិះម្នាក់ដែលបានស្លាប់ភ្លាមៗនៅនឹងកន្លែងនឹងមនុស្សជាច្រើនទៀតហ្នឹងគឺរងរបួសធ្ងន់ស្រាលដោយសារតែបរិះម្នាក់តំណងជាមានស្ថានភាពស្រវឹងបានបើករថយន្តមួយគ្រឿងហ្នឹងក្នុងលឿនយ៉ាងលឿនបុករះម៉ូតូកង់3ជាច្រើនគ្រឿងហើយការនៃគ្រោះថ្នាក់ដ៏រន្ធត់នេះគឺបានកើតឡើងនៅទូលមុខក្រសួងមហាផ្ទៃក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2025អ្នកបើកបរត្រូវបានគេសង្ស័យថាជាកម្លាំងសមត្ថកិច្ចប៉ុន្តែបើតាមការបញ្ជាក់គឺគេដឹងហើយថាគាត់ខាងសមត្ថកិច្ចបាទហើយគាត់មានស័ក្តិ5ហើយក្នុងករណីនេះគឺថាយើងមិនចាំបាច់និយាយពីទូនាទីទេយើងនិយាយពីច្បាប់វិញបាទដោយសារតែគាត់ឥឡូវនេះគឺគាត់បានធ្វើខុសធ្ងន់ធ្ងរមែនតើហើយក្នុងការបើកបរនេះយើងឃើញថាអត់ដឹងថាហេតុអីក៏គាត់សង្វឹងតាំងពីថ្ងៃបាទបើតាមប្រសាសន៍របស់លោកសំវិជ្ជការបាទបានបញ្ជាក់ថាគាត់នឹងមានជាតិអាល់កុលដូច 0.45 បាទមីលីក្រាមក្នុងលីត្រខ្យល់បាទអញ្ចឹងបានន័យថាក្នុងកម្រិតអាល់កុលប៉ុណ្នេះគឺគ្រោះថ្នាក់ណាស់បាទបើកបរគឺពិបាកនឹងគ្រប់គ្រងខ្លួនឯងហើយកង់3បាទនេះបាសចងាងាងហើយបើតាមដឹងគឺកង់3ដែលត្រង់ការខូចខាតហ្នឹងគឺចំនួន2គ្រឿងបាទបុករះម៉ូតូមួយគ្រឿងនិងរថយន្តព្រុសមួយគ្រឿងហើយហេតុការណ៍នេះគឺកើតឡើងនៅខាងមុខក្រសួងមហាផ្ទៃពុកម៉ែបងប្អូនហើយគ្រាន់តែឃើញភ្លាមគឺថាសង្ហាចិត្តមែនតើបាទដោយសារតែរូបភាពនេះគឺគួរឲ្យខ្លាចគាត់បើកបរនេះគឺអត់បានគិតគូរពីអាយុជីវិតអ្នកដទៃទៅសោះបាទហើយនេះដើមឈើបាទបុកដាច់តែម្ដងបាក់រលំឡើងផុយស្រួយតែម្ដងបាទដោយសារតែគាត់លឿនគាត់លឿនមែនតើនៅពេលហ្នឹងហើយនេះបើសិនជាគាត់មិនទៅបុកដើមឈើហ្នឹងគាត់អត់ឈប់ទេស្រួលទៅទៀតបាទហ្នឹងហើយអត់ប្រហែលអាចនឹងទៅមុខបកគ្រោះថ្នាក់បន្ថែមទៀតបាទអញ្ចឹងហើយបានថាបងប្អូនហើយយើងតែងតែធ្វើការផ្សាយជារៀងរាល់ថ្ងៃបាទតាក់ទងទៅនឹងការគុំពិសាគ្រឿងស្រវឹងពេលបើកបរប៉ុន្តែបើជាលោកពូបាទម្នាក់នេះដែលគាត់ជាអ្នកបើកបររថយន្ត Lexus RX 400ហ្នឹងបាទហើយមានតំណែងជានគរបាលថែមទៀតហើយគាត់បែរជាប្រព្រឹត្តអំពើបែបហ្នឹងបាទហើយមើលរូបភាពគាត់ដោយដល់ពេលគាត់ចុះភ្លាមអត់ដឹងថាមិនដែរឃើញទឹកមុខគាត់ដូចអត់មានដឹងខ្លួនថាស្លុតឬក៏ចូលរួមសោកស្ដាយឬក៏គិតថាគាត់អត់បានបង្កទៅលើអ្នកផ្សេងទៀតកំពុងតែស្លាប់ហ្នឹងគឺគាត់ទឹកមុខគាត់មើលទៅណាបើមហាជនទាំងយើងមើលទៅគឺថាគាត់អត់មានព្រួយបារម្ភអីតិចសោះបាទអត់មានព្រួយបារម្ភអីសូម្បីតែបន្តិចតែម្ដងហើយរថយន្ត Lexus RX 400ហ្នឹង400H បាទហើយពាក់ស្លាកលេខភ្នំពេញ 2AQ 2188ហើយគាត់បើកបរហ្នឹងគឺបើកបរកំពុងតែចុះពីលើស្ពានក្បាលថ្នល់បាទទិសដៅសំដៅទៅវិមានឯករាជ្យអញ្ចឹងពេលដែលចុះពីលើស្ពានហ្នឹងគឺប្រហែលថាគាត់ភ្លេចខ្លួនណាបាទពេលហ្នឹងប្រហែលគាត់ស្វឹងផងគាត់ជន់បន្ថែមទៀតទៅចុះពីលើស្ពានផងហ៎លបឿននិយាយថាកប់តែម្ដងបាទអញ្ចឹងទៅបុករះពេញតែផ្លូវហ្នឹងហើយកន្លែងនេះដែរគឺថាឥឡូវគាត់ត្រូវបានខាងការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកបាននាំខ្លួនទៅហើយដើម្បីសួរនាំនិងដោះស្រាយទៅតាមនីតិវិធីហើយអញ្ចឹងនេះគ្រាន់តែថាជាការជូនព័ត៌មានបឋមទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូនហើយខ្ញុំជឿជាក់ថាម្សិលមិញនេះមានការចែករំលែកច្រើនមែនទែនលើបណ្ដាញសង្គមតាក់ទងទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងពីព្រោះថាជាមករយៈចុងក្រោយនេះដូចយើងខានឃើញយូរហើយករណីគ្រោះថ្នាក់ចរាចរណ៍ដែលលក្ខណៈថាមើលទៅសាហាវខុសខើអញ្ចឹងណាបាទប៉ុន្តែឥឡូវនេះទើបតែកើតឡើងមកករណីទៀតហើយឥឡូវនេះកំពុងតែមានការដោះស្រាយនៅខាងការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកអញ្ចឹងចំពោះដំណឹងឬក៏ដូចជាមានចំណាត់ការបែបណាទៅលើមន្ត្រីរូបនេះយើងនឹងធ្វើការជំរាបជូនទៅកាន់ប្រិយមិត្តជាបន្តទៀតនៅពេលក្រោយបាទអរគុណដល់បងប្អូនពាក់ព័ន្ធទៅនឹងបញ្ហានេះយើងអត់ទាន់បានដឹងថាតើមានការសងសំណងទៅដល់អ្នកដែលស្លាប់នោះយ៉ាងម៉េចបាទនឹងមន្ត្រីរូបនេះដែលជាអ្នកបង្កគ្រោះថ្នាក់នេះបាទមានចំណាត់ការយ៉ាងណានោះទេបាទយើងគ្រាន់តែដឹងថាលោកសំវិជ្ជការបាននិយាយយប់មិញនេះគឺថាកំពុងតែកសាងសំណុំរឿងបាទប៉ុន្តែកសាងសំណុំរឿងដោះស្រាយយ៉ាងណាទីនោះគឺមិនទាន់បានដឹងនៅព័ត៌មាននេះទេបាទអាការរឿងដែលសេពគ្រឿងស្រវឹងហើយស្រវឹងនេះមិនបងប្អូនយើងឃើញនេះមិនថាតែប្រជាពលរដ្ឋទេមន្ត្រីដែលជាអ្នកចេះដឹងទៅលើច្បាប់បាទក៏ផឹកនៅគ្រឿងស្រវឹងទាំងថ្ងៃនឹងដែរមិនដឹងថាគាត់មានកម្មវិធីអីទេ
bà cọt hộp hay kia dương mơ tờ than là phiệt đã cọt bạc ní mà hai chân cọt ngao có đôi chỉ dương mơ tới mình men cọt hộp ra năng mà cặp pong pi cặp pong đi bà cứ hộp ra năng ai thay tràn cặp pong bà mình chân men cọt bạc bò mơ sờ pha mà phiệt mơ video để cọt cho pi lơ spin po nó một tụ bốc păng men đếnอย่างmơ bà cặp tơ bà tơ bốc nó mà là nó chụp lại còn mà chụp cái này đam chơi nó tơ mốc kê bà to tới tiệt bà ở quay đây mà hai chân ngay rồi có tha rồi thốt rồi có mơ tơ sờ cam mà phiệt bò cọt pi chụp pi lơ lan máuคือกอดเพื่อตึกมกธรรมดากอดเพื่อตึกมกดูชิธากอดอัดควอลละบ้องนะกอดอัดควอลมีเรื่องสลับเนี่ยนะแต่มาดองมองปนนะบ่านี่มันไตรจีมันไตรเมียนตัวในตีทอมดมพองไอ้จังบองปนก่อนเป็นการริกอนการตะครามแล้วก่อนทาริกอนแต่เนี่ยได้เพื่อแบบเข้าตะบ้านใบปาดนาปาดในกำปะพอได้เกมันไตรละอได้เนี่ยคลาเกมันไตรได้เกละอปัจจัยเนี่ยมันไตรโคตรนั่นมันไตรได้ทาthôi từng vừa đây mình lo là anh phi chỉ gặp chế bảo thì con chơi đường môi đài xóm rồi mai bà này bóng ôn mưa một quạt nè bà còn miền đồng này lo miền tuần tì lo hay chia bọc cô cái hai thà cha bật chả bà nó nông chùn này dụ bài phong và tay mình cua quạt bằng co hai này pay chia bảo đặt thua đầm nà tam plei bạn đi sọ hay đôi bát sa đã bỏ sầm lại thấp đây hòn bản này tại tông từ năng chụp bắp chả cho cà pi mà để dạng môn đá đã lục trong ai bổng răng mình tên chụp pua ca chạmภาพอินไหนchụp pua bọc cô mà chụpนู้นnày quạt cho chất bị sa sra hay bạc bò bà trang chặt đang tới đôi lục pum này ní quạt ai ao bong ôนี่คือก่อโกนใจอะจุนแบบบ้านแบบกำจำบักบักบอเด็กล้วนไอ้แบบตายก่อนในตายเจ๋อแฉะหาเลยนี่คือจงกล้าก่อนคือจีเนียบังกอกรุดแน่ในเลือดดองเพลย์บัดทำแต่โรงระบุยังไอ้มีการซองสำนองโดยก่อโดยจีมีการจุกจูอะไรเกี่ยวกับนี้นะแบบตายอะไรนี่บัดบองชีวิตมันหนุ่มเนี่ยมันไอ้ติงยมมาเป็นบานเตะบ้าตัวจังว่าซองสำนองต่างอ่อนดอยบ้านจังบานมาจนกดจองกดจำตามดานเบอร์ถัดตาสมัติกัดเมียนจำนัดกาแต่เลือสมัติกัดได้นะก็สมัติกัดได้มันกาอย่างไม่นะก่อนถ้าบาปีเนียนติดตัวหลบบัวนั่งสำนองซองไอ้เขาจู่โจลไอ้เวียไอ้ตัวเยอะบานแต่นี่มันเหมือนบันดังเตะเพื่อไอ้สลับมันเนี่ยนั่งกับไหลตาท้ายท้ายระบบงนซาระโหตลอดปรามเนี่ยติดไอ้เนี่ยได้งนนั่งตีเป็ดอะไรเต้มันตั้งตาก่อนยังไม่แต่ยังไม่จีเต้นะบ่ายจังจะบับไอ้ท่าจะมือท่ากวัดไอ้กิจปีสมัยฉบับบานได้อดบ่สันกิจพอดไงกล้าไปเชียร์บอลเคยมึงการมีการรีคอนตันแต่กลางแต่เลยจำนวนการหลายฉบับเลยบานอะไรเตะประมาณบางปอนจำปวดดำดังนี้ยืนขยมในทางสถานีตัวนั่งทัวร์การตามด้านไทยแต่บางมิ้นจำนวนการแบบนั้นยืนนั่งทัวร์การจำนวนจูนแต่การประยุทธ์ในเปกรอยบานก็นั่นแหละยืนประจอบเรื่องนั่งปนังแต่เจ้าบานยืนปันต่อtừเรื่องมวยเตี้ยบานในทางใครตะบงขมวิ่งบานจะตรงtừนั่งอาภิบาใครตะบงขมบานก็หายบันตรีบานคมซูน้อมที่เรื่องเด่นทลายเลี้ยลิ่มบานเปิดเพลย์bà rừng ngày nay chạy tông rừng mình tây tì rừng á nè bà rừng là sát rừng bị chia bỏ rọt ở lại nước ta rừng mình tây bà này bà rừng mình tây bà vì miên mình tây lo miên mình tây mình lo vì miên bị chia bỏ rọt mình lo bị chia bỏ rọt ăn lo đôi khi bị thom mà đa tay tầm điền còn tái bị chia bỏ rọt nè đây mình tây đăng mà mình tây vì mình tây pa nhà hà ta mình đây mình thôi mình tây hay quạt vòng piên cho bác bà đang về chia rừng bà một chừng tôi bà một chừng tôi nè bà lấy chạy tông rừng này dương chấm nhiệt chuột bong ổn tích bàการเดินทลายเจษาที่นักสถาปนาเลยไปต้องในคมละเอียงสำหรับตะบงขมมกาปีทำไมนี้แบบบางก็จะการจุ่มลวกปลาเปียสำได้เหมือนซ้อมร่มระเวียงมันไตรสลาไข่ตื่นเลื่อนเนี่ยซาดปอดมีนได้ซาแต่การเดินทลายนู่หะเลี้ยเลี้ยมระบัดเหมือนเมียนบางจุ่มห่อไอบานตัวลุ่มตัวดีรัฐบาลคมละเอียงเว้นบานบนพลือทาเนี่ยกับไซด์ดักเมียนชั่วอาณาญาในคลองบัญชีปีสลาไข่คือมันดำเริงไอโจยกปอดเมียนบานตีบาตัวใบจิกาเดินทลายนู่เวลางเจษาที่นักก็ได้น้องกระไดเนี่ยกระสายน้ำมันกระรบตามให้ประพฤติบัตรละเมิดการในนอมนู้รัฐบาลไข่หนึ่งจัดการตามปล่อยฉบับเพื่อป้อนการในนี้ได้ลูกปานกดซ้ออาภิบาลไข่ตะบงมุมบานปราบห้องเมียบาทการปิดไงมาสมัยท้ายรัฐบาลไข่กำปงก็ให้มันไตรเปียป้อนจุ่มลวดแต่งอนู้มอกซูนอมไทยปลัวการเดินทลายสถาปนาเลยในฐานะมูลฐานคือปรากฏสิทธิ์สำหรับในฐานะกราวเจเนรีบจำรีรัฐบาลไข่กรอนแต่เนี่ยเจ้าหัตถ์เลยค่าดังลือตายปนโนยังก็เลยยังสังเกตเคยทาการแตะต้องแต่เรื่องการเดินทลายแบบสถาปนาในตามมูลฐานมวยจำนวนเมียนเพียบเป็นปลอกระไดจุดช้างคือเมียนอำเภอปรลุยถวยบัดบองทับไปกาเจียนอย่างนั้นกระทรวงมหาดไทยการปิดขายดับผมใบขายความเพียรชนามปีปอนมาไปปรามบันดาชั่วโมงกรมคนเดินทลายจำนวน30ผมมวยมาโจเด็กขนมบัญชีขมายแบบขนมนู้กรมคนคลาคือเตยหามควัดมันเอาโจเดินทลายเจียเพลการเราโหดตายมาดองแบบนี่โดยซาไอ้หัดไอ้บานกระทรวงได้กรมคนต่างเอานู้มันเอาเดินทลายเราโหด
ដោយសារតែរឿងដេញថ្លៃនឹងពុករលួយជាមួយនឹងមន្ត្រីខលខូចមួយចំនួននៅតាមឃុំសង្កាត់ហ្នឹងហើយរឿងបញ្ហាផ្លូវតាមឃុំសង្កាត់ហ្នឹងហេតុអីចេះតែធ្វើវាមិនបានជាប់លាប់ដោយសារអញ្ចឹងបងប្អូនណាបាទអាចថាថវិកាទម្លាក់ទៅប៉ុណ្ណេះដល់ពេលដេញថ្លៃទៅបាទចាក់មកគេហៅថាស៊ីស្មងស៊ីដែកស៊ីអីអញ្ចឹងចូលឡើងគ្រប់បែបយ៉ាងទៅធ្វើឲ្យអាផ្លូវឃុំផ្លូវសង្កាត់យើងធ្វើវាអត់បានជាប់លាប់បានល្អជួនកាលដែកវាខុសបច្ចេកទេសអញ្ចឹងទៅធ្វើតូចអញ្ចឹងទៅបាទចឹងហើយបានកន្លងមកมันមានតែខេត្តត្បូងឃ្មុំនឹងទេការធ្វើផ្លូវនៅតាមឃុំតាមស្រុកខេត្តមួយចំនួននេះមាននៅខេត្តច្រើនណាស់បាទដូចជានៅស្វាយរៀងនៅអីនឹងមានអ្នកសារព័ត៌មានយើងទៅថតទៅអីបាទរហូតទៅដល់មានការប្តឹងផ្ដាល់អ្នកសារព័ត៌មានទៅទៀតបាទនេះខ្ញុំលើកឡើងតែពាក់ព័ន្ធទៅនឹងស្រុកឃុំខ្លះដែលធ្វើផ្លូវដែលលុយថវិកាជាតិផ្ដល់ទៅច្រើនហើយតែធ្វើផ្លូវហ្នឹងវាមិនបានទៅតាមស្តង់ដារ